លុះនេះនេះនេះអើយអាយទៅខ្លែមខ្ញុំញ៉ាំច្រើនជាងម្ចាស់គេទៅអូស៊ីរសខ្លាំងណាស់នេះអស់ហើយហើយជាអង្គនអូក្រោបក្រោបដងណាអត់ហើយតោះអត់មានអីហូបផ្លែទេបាទនេះបាក់ឈ្មោះថាម៉េចហ្នឹងខ្វិចនេះទីចាំចាំហូបអូយសៀវមែនសៀវនេះនេះអូខេសួរអូខេអូខេភៀវភៀវមកតើបាយឃើញអត់ដៃមកតើមក